ចាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺយើងធ្វើដំណើរមកដល់ប្រាសាទតាសោមចាប្រាសាទតាសោមនេះគឺមានទីតាំងស្ថិតនៅខាងកើតប្រាសាទនៀកពាន់ប្រាសាទនេះកសាងឡើងនៅដើមសតវត្សទី13ដោយព្រះបាទជ័យវរ្ម័នទី7ឧទ្ទិសដល់បិតាព្រះអង្គប្រាសាទនេះមានប្រាង្គតែមួយព័ទ្ធជុំវិញដោយកំពែងបីជាន់នៅកំពូលប្រាសាទមានរូបព្រំមកបួន